បាទសួស្តីមកកាន់ channel ធនសំអៀនហើយចំពោះថ្ងៃនេះខ្ញុំសូម cover បទចម្រៀងមួយបន្តែបទចម្រៀងនេះគឺយកលំនាំភ្លេងតាមបទស្រីគេក្លាហានគេបានរូបបងហើយបទនេះខ្ញុំនិពន្ធមកដោយមានបងប្រុសម្នាក់បងប្រុសឈ្មោះ SP ដែលគាត់នៅខេត្តបាត់ដំបងគាត់បាន comment នៅក្នុង channel របស់ខ្ញុំហើយឲ្យខ្ញុំបានជួយតែងបទចម្រៀងនេះជូនហើយខ្ញុំក៏បានតែងហើយឥឡូវនេះខ្ញុំសូមជ្រៀងជូនដល់គាត់ផងដែរហើយសូមទស្សនានិងសម្ដាប់ជាមួយនឹងគ្នាហើយជូនពរដល់បងប្អូនឲ្យបានជោគជ័យអ្វីដែលបងប្អូនចង់ប្រាថ្នាហើយសូមស្ដាប់បទចម្រៀងនេះបងនឹងផ្ញើជូនដល់បងប្អូនហើយជ្រៀងជូននៅក្នុង channel នេះផងដែរជួបគ្នានៅបន្តិចទៀតបាយបាយអូនគិតយ៉ាងណា
យរូបមកខ្វះពីទូបដូមិនហ៊ានចោលសួរសំណួរស្នេហាបើជួបជាក្រោយបង